មានសន្តិភាពមានសន្តិសុខអីទេដូច្នេះយើងឃើញថាការដែលសម្រុកចូលមករបស់ភៀសចរនេះវាបញ្ជាក់ឲ្យឃើញថាប្រទេសកម្ពុជាយើងមានសុខសន្តិភាពពិតៗតែម្ដងហើយយើងឃើញថាកន្លងមកទោះបីជាមានការឃោសនាមួយចំនួនតាមប្រព័ន្ធផ្សេងៗដែលនិយាយគេថាភាពពីអវិជ្ជមានរបស់កម្ពុជាហ្នឹងប៉ុន្តែការកម្ពុជាពិតនោះគឺថាតាមរយៈដែលគេយើងរៀបចំឲ្យមានកិច្ចប្រជុំធំៗជាមួយនឹងប្រទេសដែលជាមហាអំណាចក៏ដូចជាតាមតំបន់ដែលយើងថាយើងមានគេរ
ដែលបង្ហាញឲ្យឃើញថាអ្វីដែលជាការរួមចូលរួមរបស់ប្រជាពលរដ្ឋក្នុងការថែរក្សានៅភាពស្ងៀមស្ងាត់ដើម្បីធ្វើឲ្យយើងមានសន្តិភាពនេះហើយដែលយើងឃើញថាលទ្ធផលនេះគឺថាប៉ុន្តែបើសិនជាមានបញ្ហាឯកាត់ឡើងដោយសារបងប្អូនបានសម្រេចចិត្តខុសដោយធ្វើឲ្យមានបាត់កម្មអត់មាននរណាគេហ៊ានមកទេទេកញ្ញាដល់ពេលដែលអត់មានភាពទេសចរចូលមកហើយពេលដែលគេថាការអភិវឌ្ឍសេដ្ឋកិច្ចបាត់បង់ចំណូលរបស់យើងកំណត់សេដ្ឋកិច្
tam khai rồi bao giờ nữa khai mà đôi cái đi bằng to tiết từ lục liên chân thà chả chấm điểm số lục liên chân thà chả bát xuống từ số cái nhà thân nào còn đang điểm số lục thà phòng máy bát bát chấm điểm số lục chân thà bá บ้านจำนวนอากาศเสียนักขันโดยเรียกงานธนาบัตรทำเป็นพิจารณาออกภาษานะให้ประมาณไงนี่คือเป็นเพียงได้บาทคือมีอะไรแรงความร้อนได้ไหมยังติดจ่อชราดาริเตดานเชิงทะเลในขันโดยเรียกจ้ะบ้านอยากเป็นน้องอยากเป็นมาขายนี่ท่าที่ติดจ่อเยอะเงินไปจะโบมาในกันยานธนาคารเกิดประมาณไงมุนนึงจะทำเป็นเพียงในจังที่เราต่อบาร์ก็ตามความคิดเรื่องเสริมออกมาในบ้านเราคัดดูเรียบจ้ะปัจจัยบัตรเซ็นต์ดับเพลิงคลังเช่นนั้นเหมือนโดนกระดิ่งสมบทเชื้อสะอาดตลอดท่าจ้ะจังนั้น
ដែលគណៈពេលដែលអ្នកតាព័រមានដើមពំនេះធ្វើដំណើរទៅយកព័រមាននៅចំណុចនោះគឺថាគាត់បានបើកឡានទៅនឹងថាទៅដល់ចំណុចឯកហេតុនេះថាទៅបានមានជំនះឈ្មោះណាវិចិត្រនឹងជាមន្ត្រីនគរបាលរដ្ឋក្នុងមួយថាគាត់ឈប់ថាបើមូលហេតុថាឈប់នឹងថាគឺគាត់ឈប់នឹងថតតែគាត់ថតធ្វើអ្វីបើប្រយ័ត្នណាបាទ តែអ្នកសារព័ត៌មានមិនឆោតតែគាត់មានបាត់ឆោតទេថាគឺខ្ញុំឆៃថាមានប្រព័ន្ធរបស់ល្មើសតែចង់កាត់ដូចទីនោះតែដល់ពេលនោះគឺមានការស្ទុះសរាយគ្នាតែម្ដងគ្នាគណៈបាទអសុខាយនេះថាគឺមានការវាតបគ្នាទៅវិញទៅមកបាទវាមិនបានវាតបមិនទៅវិញមកហ្នឹងក៏ថាខាងពីខាងនាវិចិត្រដែលជារិទ្ធិប្រមូលមើលពេញមួយហ្នឹងថាយកទីមកវាយទៅលើអ្នកសារព័ត៌មានបាទនេះគឺថាចំណាយរបស់អ្នកសារព័ត៌មានហ្នឹងថាវាអ្នកសារព័ត៌មានប៉ុន្តែខាងន
ណាលោកចន្ទថាហើយដូច្នេះចំណាត់ការជាបន្តទៀតគឺយ៉ាងម៉េចទៅភាគីទាំងសងខាងគាត់ដាក់រៀបចំជាពាក្យបណ្ដឹងអីចឹងទៅអញ្ចឹងណាចាបាទគឺជាកថាបានរៀបចំជាពាក្យបណ្ដឹងដើម្បីតែថាបាទប៉ុន្តែកត្តាសំខាន់នោះគឺថាកាលណាដែលកើតនេះឡើងគឺថាដោយសារតែខាងភាគីណាវិចិត្រហ្នឹងគាត់ថាបានយកកំពុងទីនោះទៅវាយទៅរត់ជាតិអាសាព័ត៌មានហ្នឹងខ្ទេចខ្ទីអស់ហើយយ៉ាងនេះខូចកាមេរ៉ាអស់ពីរគ្រឿងកាមេរ៉ាហ្វិចមួយគ្រឿងនិងកាមេរ៉ាវីដេអូមួយគ្រឿងបាទហើយនឹងបាត់ទឹកប្រាក់ចំនួន18,780 ដុល្លារនិងលុយរៀលនោះ44,000 រៀលផងដែរបាទដូចថាបាទតែឥឡូវនេះក៏ថាកំពុងតែប្តឹងប្តោកនេះចូលទៅខាងប៉ុស្តិ៍ដើម្បីជួយដោះស្រាយបាទហើយខ្ញុំក៏បានតាក់ទងទៅមេវរៈនោះដែរលោកបានបញ្ជាក់ថាតាមអ្នកអស់នេះឥឡូវក៏កំពុងតែស្ដារជីវិតនឹងតាមដានហើយនឹងហៅក៏ជនដែលជាបង្កនេះគឺថាទៅឲ្យស្នងការដើម្បីដោះស្រាយបាទចាចាអរគុណលោកចន្ទថាចាសម្រាប់ព័ត៌មានមួយនេះចាហើយក្នុងនោះយើងជឿជាក់ថាសម្រាប់សមាជិកលោកនឹងដោះស្រាយនៅបញ្ហាមួយនេះជូនសម្រាប់អ្នកសារព័ត៌មានរបស់យើងផងដែរអរគុណលោកចន្ទថាចាសូមអរគុណសូមជម្រាបលាបាទ
ចាសទស្សនិកជនជាទីមេត្រីងាកពីការតំបន់ភូមិភាគឦសានពីខេត្តមណ្ឌលគិរីយើងទៅកាន់ខេត្តបន្ទាយមានជ័យវិញម្ដងជួបជាមួយនឹងលោកឡៃលីដឹងនឹងធ្វើសេចក្តីរាយការណ៍ជូនទស្សនិកជនចាសជម្រាបសួរលោកឡៃលីចាសបាទជម្រាបសួរកញ្ញាថាណាហើយសូមជម្រាបសួរលោករដ្ឋាសូមគោរពទស្សនិកជនផ្សេងបាទជម្រាបសួរលោកឡៃលីបាទចាអរគុណលោកឡៃលីអាកាសធាតុនៅខេត្តបន្ទាយមានជ័យសម្រាប់ថ្ងៃពុធនេះយ៉ាងដូចម្ដេចដែរចា ប្រកាសជាតិប្រឹកនេះខុសពីម្សិលមិញកញ្ញាថាណាគឺថាមេឃមានពពកច្រើនហើយម្សិលមិញមួយថ្ងៃវល់ល្ងាចគឺមេឃរាំងហើយក្តៅប៉ុន្តែដល់ពលុកពលុកយប់នោះគឺថាមេឃបានភ្លៀងមួយមេធ្វើឲ្យខាមភាពផ្នែកក្តៅស្អុះស្អាប់ខ្លាំងដូចជាត្រជាក់មួយរំពេចកញ្ញាថាណាចាមួយម៉ោងឬក៏ពីរម៉ោងទៀតសម្រាប់ប្រទីមានជ័យនៅផ្នែកខ្លះអាចនឹងមានភ្លៀងតាមប៉ុន្តែភ្លៀងខ្សោយទៀតលោកឡៃលីចានេះបើតាមការព្យាករណ៍ចា លោកឡៃលីអពាក់ព័ន្ធទៅនឹងស្ថានភាពទឹកចំនួនវិញយ៉ាងដូចម្ដេចដែរនៅក្នុងខេត្តបន្ទាយមានជ័យបាទថាភាពទឹកចំនួនមួយសិលមិញក៏ដូចជាមួយសិលមួយថ្ងៃដែរកម្មវិធីជាងរាយការណ៍គឺថាភាពមានការវិវត្តថាភាពល្អប្រសើរទៅដល់បណ្ដាស្រុកតាមជាប់នៅក្នុងដែរគឺថាទឹកបានស្រកច្រើនប៉ុន្តែស្រុកមួយចំនួនដូចស្រុកពលិកតាមស្រុកមង្គលបរិយដូចជាក្រុងរៃធាត់ទីរំខិតទៅនៅតែប្រឈមបញ្ហាលិចត្រាំស្រូវជារដ្ឋជាច្រើ
ជាប្រមុខសញ្ញាលះអាវុធខុសបាល់កម្មវិធីយើងតាមដានលទ្ធផលតើបានអាយកាតឡាការយើងនឹងចាប់ទោសយុវជនទាំងពីរនេះនឹងយើងរបៀបម៉េចបានប្រព្រឹត្តខុសផងហើយក៏បានសាងគុណសម្បត្តិជូនសម្បត្តិកិច្ចយើងផងបានសញ្ញាថានេះជាព័ត៌មានចម្លែកមួយដែលកម្មវិធីជាពុំដែលជួបកន្លងមកទៅមក
จ้าอรคุณลูกลายลีสวัสดีครับจ้าอรคุณให้ชมรีบเรียนลูกลายลีจ้าเคยถ้าแปะปอนตะนังเรื่องในการลวยลวยไอ้นั้นก็ถ้าแต่มีตุ๊มันจะนูนเออกระยะอันนี้เบอร์ติดตามติดฉบับคือเรื่องสร้างคุณสมบัติไอ้ที่มันยืดตั้งแต่แปะปอนตะการแต่โจแต่กระนองเกะทางบ้านตอนนั้นตอนแต่เบอร์เส้นบ่มหนอมกอดกอดอับไทยการตะลุยกรอบปุ๋ยกับเพลิงมันใต้ใบกอดคืนจะปอบแก่ได้กอด ดอกเกี้ยวกระถาดูปีกิจการของอ้อยสวยนะแต่โยมอ้อยจูมิ่นเรื่องอ้อยมีจะใช้ดอกกระเบี้ยเรื่องนู้นเบี้ยบันดาลอะไรเดี๋ยวชิเน่เนี่ยตั้งปีนั้นตั้งแต่ตัวตุ๊กเซมเซนขี้เดียดทีมุ้ยกระถาเจ้าได้โจทย์ตะปนปองโจทย์ตัวนู้นกระถาปีบัดเจ้าหรือการมาหยาดทนลงแต่รันตัวเข้าไปปีนั้นอ้อยจำได้เรื่องมุ้ยที่คือเปียปนได้แหละตัวกบฏเขาฉบับคือมาจับเตี้ยได้เจี๊ยมาจับได้ตั้งกินลุยทั้งกระถาเป็นตัวแต่ยังฉบับเบี้ยใบใจเซมเซนขี
ថាតើលោកវណ្ណាមានអ្វីដើម្បីជម្រាបជូនទស្សនិកជនសម្រាប់ព្រឹកនេះព្រោះថានៅពេលដែលលើឈ្មោះលោកវណ្ណានឹកឃើញរឿងជនចោតែម្ដងដែលគាត់លួចប៊ូឡុងស្ពានលោកអាចារ្យនេះខ្ញុំនឹកឃើញចាំអត់ផ្លិចព្រោះស្ពានហ្នឹងនៅពេលហ្នឹងបានឆ្លងមុនគេបានឆ្លងដែរចាចាជម្រាបសួរលោកវណ្ណាចាបាទសូមជម្រាបសួរកញ្ញាតនាសូមគោរពលោករដ្ឋាភិបាលសូមគោរពតរទេសនិកជន CNC ផងបាទបាទជម្រាបសួរលោកវណ្ណាបាទអរគុណលោកវណ្ណាអំបញ្ញមិញនេះបានផ្ដើមមុននឹងជួបជាមួយនឹងលោកវណ្ណាពាក់ព័ន្ធទៅនឹងរឿងចៅដែលលួចប៊ូឡុងស្ពានណាចាស្ពាននៅក្នុងស្រុកអណ្ដូងមាសខេត្តរតនគិរីហើយយើងសង្ឃឹមថាសម្រាប់ការវិវត្តបន្តទៀតនឹងរកឃើញនៅមុខសញ្ញាក៏ចាមុខសញ្ញាមានហើយហើយនឹងចាប់បានឈានចាប់បានទៅដល់ជនល្មើសតតែម្ដងលោកវណ្ណាពាក់ព័ន្ធទៅនឹងអាកាសធាតុនៅខេត្តស្ទឹងត្រែងវិញយ៉ាងដូចម្ដេចដែរសម្រាប់ព្រឹកថ្ងៃពុធនេះចាបាទកញ្ញាតនាយើងឃើញថាអាកាសធាតុនៅក្នុងទីរួមខេត្តស្ទឹងត្រែងសម្រាប់គណៈនេះតែម្ដងគឺឃើញថាមេឃស្លាហើយហើយស្ថានភាពទឹកទន្លេមេគង្គក៏បានស្រកចុះផងដែរកញ្ញាតនាថ្ងៃនេះគឺថាស្រកចុះអស់កម្រិតដល់ទៅ12សង់ទីម៉ែត្រឯណោះហើយសម្រាប់ថ្ងៃទី21ខែសីហានៅស្ថានីយ៍ជលសាស្ត្រខេត្តស្ទឹងត្រែងទឹកនៅត្រឹមតែកម្រិត7ម៉ែត្រ15ប៉ុណ្ណោះទេបើយើងប្រៀបធៀបជាមួយនឹងម្សិលមិញហ្នឹងគឺថា7.27ដូច្នេះបើន័យថាការស្រកចុះហ្នឹងគឺអត់កម្រិត12សង់ទីម៉ែត្រហើយហើយស្ថានភាពទឹកត្រឹមកម្រិតនេះគឺថាអត់មានផលប៉ះពាល់អ្វីដល់ជីវរដ្ឋនៅតាមទន្លេមេគង្គទេបាទចាអរគុណហើយលោកវណ្ណាចាចាជិះបន្តទៀតមានអ្វីដើម្បីជម្រាបជូនទស្សនិកជនយើងចាសូមអញ្ជើញចាបាទខ្ញុំបាទសូមអនុញ្ញាតរៀបការជូនអំពីអ្នកជួយដោគ្រឿងបាទលំដាប់តូចនៅឯខេត្តស្ទឹងត្រែងនៅបន្តការប្រព្រឹត្តមិនចេះរៀងចាញ់រីឯប៉ូលីសក៏បន្តការតាមចាប់បានអស់វរៈ3ដងផងដែរកណ្ដាលណាបាទចាអស់វរៈ3ដូចទេសនាលោកវណ្ណាចាដូចធម៌របស់លោកព្រះសង្ឃចាយ៉ាងម៉េចទៅគាត់អស់3ដងហើយចឹងណាគាត់អត់គេហៅថាភាសាសាមញ្ញថាអត់ញៀនណាចាឥឡូវហ្នឹងគឺបានចូលនៅក្នុងកណ្ដាប់ដៃរបស់ប៉ូលីសហើយហេតុការយ៉ាងម៉េចខ្លះទើបឈានដល់ការចាប់ខ្លួនជនល្មើសនេះជាលើកទី3លោកវណ្ណាបាទកញ្ញាគណាដោយសារតែជនសង្ស័យម្នាក់នេះដែលឈ្មោះមានឈ្មោះតោបន្ទីគាត់ជាអ្នកជួយដោគ្រឿងញៀនខ្នាតតូចទេនៅឯខេត្តទាំងត្រៃនេះគាត់នៅតែប្រព្រឹត្តបទល្មើសគ្រឿងញៀននេះអត់មានរៀងចាលទេធ្វើច្បិតតែគាត់បានជាប់ពន្ធនាគារអររយៈ2លើកមកហើយតាមការឲ្យដឹងរបស់ប៉ូលីសហ្នឹងគឺថាឆ្នាំ2011មកដល់ឆ្នាំ2012មកលើកហើយនេះជាលើកទី3ហើយក្នុងឆ្នាំ2013ហើយប៉ូលីសនៅតែបដិញ្ញាថាចាប់ហើយចាប់ទៀតតរាបណាជនល្មើសឲ្យអត់មានការរៀងចាលបាទកញ្ញាថាណាបាទចាតើលោកវណ្ណាខ្ញុំចង់ជម្រាបសួរថាការជាប់ពន្ធនាគារលើកទី1និងលើកទី2របស់ជនសង្ស័យនេះតើគាត់គ្រប់ពេលកាលកំណត់តែច្បាប់ដែលបានដាក់ទោសទណ្ឌទេឬគាត់ក៏ចេញមុនកាលកំណត់ឬយ៉ាងម៉េចបានគាត់នៅតែមិនរៀងចាលបាទលោករដ្ឋាយើងឃើញថាការដាក់ពន្ធនាគារនេះដែលលោកពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនគឺលើកទី1ណាលើកទី1នៅថ្ងៃទី22ខែសីហាឆ្នាំ2011ចាប់វត្ថុតាងគ្រឿងញៀនដែលប្រភេទគេហៅថាមេតង់វីតាមីន A ហ្នឹងចំនួន9កញ្ចប់បាទ9កញ្ចប់តូចហ្នឹងដាក់ពន្ធនាគារបាទច្បាប់កំណត់ខាងតុលាការដាក់ពន្ធនាគារនឹងអស់រយៈពេល6ខែបាទគាត់ជាប់ទៅ6ខែទេពេលលើកទី1ហ្នឹងលោកវណ្ណាបាទបាទលើកទី1ហ្នឹងពាក់ព័ន្ធនឹងមេតង់វីតាមីន A គេហៅថាម្សៅទឹកកកហ្នឹង6កញ្ចប់ហ្នឹងគឺថាគេឲ្យជាប់ពន្ធនាគារ6ខែលោករដ្ឋាភិបាលរីឯលើកទី2
บ่าเลิกที่ 2 นั้นคือថ្ងៃទី 17 ខែកក្កដាឆ្នាំ 2012បាទចាប់វត្ថុតាងគ្រឿងញៀនចំនួន 93 ប្រាំពួនគ្រាប់បាទឲ្យចប់ពន្ធនាគារ 2 ខែ 20 ថ្ងៃបាទបាទហើយករណីនេះជាលើកទី 3ហើយបាទលើកទី 3នេះគឺបានប្រព្រឹត្តនៅឯភូមិប្រែកក្រុងស្ទឹងត្រែងតែម្ដងហ្នឹងគឺលោកឃាត់ខ្លួននៅថ្ងៃទី 20 បាទខែសីហាឆ្នាំ 2017នេះបទតាងបទល្មើសនៅក្នុងហ្នឹងគឺមានគ្រឿងញៀនប្រភេទមេតាំហ្វេតាមីនគ្រាប់នឹងកៅសិបប្រព័ន្ធគ្រាប់ផងដែរហើយលើកទី3នេះយើងមិនទាន់ដឹងថាចូលវាសនារបស់តោបន្ទីហ្នឹងបានជាប់គុកប៉ុន្មានថ្ងៃទេលោករដ្ឋាភិបាលបាទដូច្នេះយើងឃើញថាគាត់បានទទួលទោសលើកទី 1 លើកទី 2 ឥឡូវចូលដល់លើកទី 3 ទៀតដែលចាំមើលតើលោកវណ្ណៈលោកតាមដានមើលតើតុលាការនៅត្រូវដាក់ទោសទណ្ឌពោលជាធម្មតានៅក្នុ
ន្ថែមឬយ៉ាងម៉េចយើងចាំមើលនីតិវិធីរបស់តុលាការជាបន្តទៀតណាលោកវណ្ណាបាទហើយពិតប្រាកដហើយលោករដ្ឋាឥឡូវនេះអ្នកសារព័ត៌មានក៏ដូចជាទស្សនវិជ្ជាជនមហាជនគេកំពុងតែបន្តការតាមដានហើយដោយសារថាជនសង្ស័យម្នាក់នេះលោកអត់មានខ្លាចជាប់គុកទេហើយក៏ប្រហែលជាគេសង្ស័យថាមានអ្នកនៅពីក្រោយខ្នងមានតកែធំនៅពីក្រោយខ្នងគេសង្កេតឃើញថាចាប់បានអស់រយៈ3លើកហើយគាត់នៅតែមានគ្រឿងញៀនលក់ដដែលបានស្គាល់ថាអ្នកគាត់គង់នៅពីក្រោយខ្នងនៅមានលុយសម្រាប់គាត់គង់ឲ្យគាត់ធ្វើសកម្មភាពជាបន្តលោករដ្ឋាមានន័យថាគាត់គ្រាន់តែជាអ្នកចាយចាយទេមែនទេលោកវណ្ណាមិនមែនជាគេថាអ្នកដែលជួយដូរធំទេអ្នកជួយដូរធំអាចលាក់មុខនៅពីក្រោយលោកចង់បញ្ជាក់អញ្ចឹងមែនទេបាទពិតប្រាកដហើយលោករដ្ឋាគឺថាគាត់គ្រាន់តែជាអ្នកចែកចាយតិចតួចទេយើងសង្កេតឃើញហើយ99គ្រាប់88គ្រាប់យ៉ាងដូចនេះគឺថាមិនមែនជាតកែធំទេតកែធំរបស់គាត់គឺថាមានជាដុំកំភួនដែលសម្រាប់ចែកចាយឲ្យគាត់ទៅបន្តការចែកចាយហើយអ្នកដែលជាមេធំនឹងយើងមិនទាន់បានដឹងថាគាត់ទៅពួននៅកន្លែងណាទៅហើយឬមួយក៏ក្នុងគណៈនេះគាត់ក៏កំពុងតែធ្វើការហោវិធីណាដោះស្រាយដើម្បីឲ្យកូនកញ្ចែងគាត់បានបន្តការចែកចាយបាទបាទសូមអរគុណលោកវណ្ណាហើយយើងសង្ឃឹមថាអញ្ញាធោខេតដែលពាក់ព័ន្ធនឹងបញ្ហានេះលោកនឹងខិតខំជាបន្តទៀតដើម្បីវែងមុខរកដល់ជននៅពីក្រោយខ្នងព្រោះគឺយើងឃើញថាអ្នកចាច់ចាច់ចាយរូបនេះក៏ថាគាត់មិនរៀងចាលទេដោយសារតែគាត់យល់ថាគាត់គាត់តែជាអ្នកចាច់ចាយហើយគាត់មានខ្នងបងឯងដែលលោកបានលើកឡើងថានៅពីក្រោយបាទបាទលោកមានអ្វីទៅបន្ថែមទៀតទេលោកវណ្ណាបាទលោករដ្ឋាភិបាលពិតប្រាកដហើយតាមការបដិញ្ញារបស់នគរបាលខេត្តស្ទឹងត្រែងគឺលោករិទ្ធសំណៃឯកយ៉នឌីនលោកជាស្នងការរងហើយខាងប្រចាំនឹងគ្រឿងញៀននឹងតែម្ដងលោកបដិញ្ញាថាលោកនឹងបង្ខិតខំបន្តរោគអ្នកដែលនៅពីក្រោយខ្នងឈ្មោះធំនិយាយថាឈ្មោះធំមេធំនឹងឲ្យទាន់តែបានហើយដោយលោកខាងលោកនោះលោកជាប្រធានកិច្ចការប្រចាំគ្រឿងញៀនលោកក៏បដិញ្ញាចិត្តផងដែរធ្វើត្បិតតែទទួលរងសម្ពាធនៅការប្រមាថនៅការប្រមាថដល់អាយុជីវិតពីសំណាក់គ្រឿងញៀនមកលោរូបលោកយ៉ាងណាក៏ដោយក៏នៅតែខិតខំបន្តទៀតហើយធ្វើត្បិតតែជនល្មើសនឹងក៏ថាជាប់ពន្ធនាគារបន្តិចបន្តិចហើយប៉ុន្មានដងហើយមិនរៀងចាក៏ដោយលោកនៅតែបន្តការតាមចាប់ទៀតហើយបើថាតាមប្រសាសន៍ណែនាំរបស់អគ្គស្នងការនគរបាលជាតិគឺថាចាប់ហើយចាប់ទៀតហើយតែមិនមានការរៀងចាក៏ថាចាប់ហើយចាប់ទៀតជួយបិទតែជាប់ពន្ធនាគារប៉ុន្មានដងក៏ដោយលោករដ្ឋាភិបាលបាទសូមអរគុណលោកវណ្ណាបាទសូមអរគុណបាទសូមជម្រាបលាបាទសូមបាទនៅលៀបទឹកហ្នឹងគឺថាសូមសង្ខេបខ្លីប៉ុណ្្នឹងសូមជម្រាបលាកញ្ញាតាណាសូមគោរពលាលោករដ្ឋាភិបាលសូមគោរពលាតរតិជនសៀនស៊ីផងបាទបាទសូមអរគុណសូមជម្រាបលាបាទប្រិមិត្តនឹងទូរស័ព្ទសិជនជាទីគោរពនឹងជាទីមេត្រីជាបន្តទៅទៀតនេះយើងខ្ញុំទៅពីរូបក៏សូមការអនុញ្ញាតសម្រាប់មួយផ្លែសិនដើម្បីជួបជាមួយនឹងអ្នកឧបត្ថម្ភកម្មវិធីហើយយើងនឹងវិលមកជួបគ្នាជាមួយនឹងការជួបជាមួយនឹងបណ្ដាញភ្នាក់ងាររបស់យើងនៅតាមបណ្ដាខេត្តជាបន្តទៅទៀតបាទ